សិល5សិល5ចងចាំកិច្ចដែលរក្សាមួយមិនប្រហារជីវិតមនុស្សសត្វទី2មិនលួចប្លន់ទ្រព្យសម្បត្តិទី3មិនស្កាត់ឲ្យខុសក្នុងកាមទី4មិនពោលនៅពាក្យកុហកទី5មិនវក់នឹងគ្រឿងញៀនញាមសុរាមេរ័យដែលព្រះទ្រង់ហាមតាមព្រះបំរាមទើបពេញជាមនុស្ស